OK ដល់ចំណុចទី77តើនេះបាទ77តោះអឺ77បានបាន 다음 그림을 보고 맞는 단어나 문장을 고르십시오 រើសប្រយោគឬពាក្យដែលត្រឹមត្រូវបន្ទាប់ពីមើលរូបភាពខាងក្រោមតើនេះគឺជារថភ្លើងមែនទេតើនេះបាទរថភ្លើងហ៎បាទតោះចម្លើយទី1 1번 បាទគេដាក់ថា taxi តាក់ស៊ីបាទ 탈 ណា 탈 នេះមកពីពាក្យពេញគឺ 타다 ណាបាទ 타다 ពាក្យពេញរបស់ 탈 គឺ 타다 ណាយើងបកថាជិះ 타다 ហ្នឹងបាទអឺ 수 있는 ដែលអាច 곳 នេះកន្លែងគឺជាកន្លែងដែលអាចជិះតាក់ស៊ីបានអត់ត្រូវទេទី2 지하철 រថភ្លើងក្រោមដី 탈 탈 នេះ 타다 ដូចគ្នាណាជិះ 수 있는 ដែលអាច 곳입니다 គឺជាកន្លែងគឺជាកន្លែងដែលអាចជិះរថភ្លើងក្រោមដីបានបាទអញ្ចឹងកន្លែងត្រូវហើយរថភ្លើងមានអារម្មណ៍មួយហ្នឹងឯងបាទអឺហ្នឹងហើយតោះតទៀតបាទទី3បាទ3번 បាទ 버스만 ត្រឹមតែឡានក្រុងបាទ 다닐 បើថាធ្វើដំណើរបាទ 수 있는 ដែលអាច 길입니다 គឺជាផ្លូវបាទ 길 នេះផ្លូវគឺជាផ្លូវដែលអាចធ្វើដំណើរត្រឹមតែឡានក្រុងទេដល់ពេល4번 លេខ4 자전거만 ត្រឹមតែកង់ណាពីតែ 만 ត្រឹមតែណាតែកង់ទេ 다닐 ធ្វើដំណើរ 수 있는 ដែលអាច 길입니다 គឺជាផ្លូវជាផ្លូវដែលអាចធ្វើដំណើរត្រឹមតែកង់ទេ OK អញ្ចឹងចម្លើយគឺទី2 지하철을 탈 수 있는 곳입니다 បាទតោះតោះយើងមក78번 បាទ78번 គេនិយាយពីអីគេបាទ78ជ្រើសរើសប្រយោគឬពាក្យដែលត្រឹមត្រូវបន្ទាប់ពីមើលរូបភាពបាទគាត់ជាណាគេតោះនេះបាទគ្រូបង្រៀន 선생님 បាទទី1ណាចង់ឆាលណាគេប៉ូលីសអឺប៉ូលីសខុសហើយណាអអីទៀតអើយសាគ្រូពេទ្យខុសហើយហាក់សេងខុសហើយបាទចម្លើយគឺ 1번 선생님 맞습니다 OK ដល់ពេលមកដល់បាទ79번 បាទ79 다음 그림을 보고 맞는 단어나 문장을 고르십시오 បាទអញ្ចឹងគាត់នេះលេងបាល់ទាត់មែនទេបាល់ទាត់ភាសាកូរ៉េគឺគេថា 축구 បាទ 축구하다 នេះណា 축구하다 បាល់ទាត់ 고 있습니다 កំពុងអញ្ចឹងកំពុងលេងបាល់ទាត់ត្រូវអត់ត្រូវបាទតោះឥឡូវមើលចម្លើយទាំងអស់មក 자전거 កង់ 타 타 នេះមកពី 타다 ខាងលើណាបាទ 타다 នេះ 타다 នេះគេបោះថាជិះបាទ 타다 ជិះ 고 있습니다 កំពុងកំពុងជិះកង់ដល់ពេល 테니스 ខ្ញុំបោះថា 테니 អាចកីឡា 테니 ណាដល់ពេល 치 នេះមកពីពាក្យពេញគឺ 치다 ណាឥឡូវខ្ញុំស្អីឲ្យពាក្យ 치 នេះមកពីពាក្យពេញគឺអឺ 치다 ណាបាទយើងបោះថាលេងកំពុងលេង 테니 ទី3 수영 បាទ 수영을 하고 있습니다 កំពុងតែហែលទឹកណា 수영 ហែលទឹក 수영 ហ្នឹងបាទ 수영 អនេះបើទៅហែលទឹកណាបាទចម្លើយគឺ3 4번 축구를 하고 있습니다 បាទកំពុងតែលេងបាល់បាល់ទាត់តោះឥឡូវយើងមក80តោះបាទ80បាទ80បាទ80번 다음 그림을 보고 맞는 단어나 문장을 고르십시오 តោះនេះគឺជាទូតកមែនទេបាទទូតកមែនទេបាទចម្លើយគឺ aircon ទី1អឺសនភុង sorry បាទ aircon នេះគឺម៉ាស៊ីនត្រជាក់ 선풍기 នេះថាកង្ហាលអញ្ចឹងណាអា3번 អឺ 선풍기 កង្ហាលបឺតខ្យល់ស្គាល់អត់នេះបាទគឺអាចកង្ហាលដែលគេដាក់អឺតាមដបូរោងចក្រឬក៏គិនគិនចឹងដើម្បីស្រូបខ្យល់អាក្រក់ចេញពីបន្ទប់ណាបាទហើយនឹង 냉장고 ទូទឹកកកបាទអញ្ចឹងចម្លើយគឺ 냉장고 នឹងឯងទូទឹកកកបាទតោះអញ្ចឹងច្បាស់ណាច្បាស់ណាបាទតោះអញ្ចឹងបើច្បាស់ហើយលោកគ្រូសូម 안녕 បាទ